ក្រហមមានស្ពីកំភ្លើងនៅខាងក្រោយគឺជាមេប៉ូលីសលីអ៊ីបង្គោលខៀវ នេះ គឺ ឈ្មោះនេះទៅលើ មហាចៅស៊ីការ៉ូមានទម្ងន់56គីឡូប្រវ អា ត្តិ កាសទៅទាំង គឺ ពីទៅលើ វាយមិនដែលឈ្នះម្ដងគូប្រកួតរៀបង្គោលក្រហមទម្ងន់80គីឡូប្រកួតចំនួន160ដងមិនដែលឈ្នះក៏ព្រោះតែលួចដាក់ដៃនៅក្នុងកង់លួចស្ពាយកំភ្លើងនៅក្នុងកង់តោះរ៉ូនវ៉ាន់ដាក់ទី1មកចូលដៃទៅណារ៉ូនវ៉ាន់ដាក់ទី1ទៅណា គូបា Talo!